ខ្ញុំសូមជម្រាបសួរដល់លោកអ្នកបងប្អូនទាំងអស់ជាទីស្រឡាញ់ក្នុងព្រះគុណព្រះអម្ចាស់អរគុណព្រះអង្គដែលនាំថ្ងៃនេះយើងមានអភ័យឯកសិទ្ធចូលមកចំពោះព្រះអង្គដើម្បីនឹងទទួលព្រះបន្ទូលរបស់ផងព្រះអង្គជាមួយគ្នាហើយយើងដើរខែថារដូវនេះគឺជារដូវដែលយើងប្រកបពិធីបុណ្យកំណើតរបស់ផងព្រះយេស៊ូវគ្រីស្ទបានជានៅថ្ងៃនេះខ្ញុំនាំយកព្រះបន្ទូលរបស់ផងព្រះអង្គ សូមឲ្យអស់លោកអ្នកបងប្អូនបានបើកទៅក្នុងគម្ពីរអេសាយជាមួយនឹងខ្ញុំហើយយើងនឹងពិចារណាព្រះបន្ទូលរបស់ផងព្រះអង្គជាមួយគ្នានៅក្នុងគម្ពីរអេសាយអេសាយជំពូក7ខ14ហើយអេសាយជំពូក9ខ14ដល់ខ14យើងនឹងពិចារណាព្រះបន្ទូលព្រះអង្គជាមួយគ្នាហើយខ្ញុំចង់ឲ្យបងប្អូនបានមើលជាមួយខ្ញុំនៅក្នុងអេសាយជំពូក7 ខ14ម្ដងទៀតដូច្នេះព្រះម្ចាស់ទ្រង់នឹងប្រទានទីសម្គាល់មួយមកអ្នករាល់គ្នាដោយព្រះអង្គទ្រង់មើលនាងព្រះម្ចាស់រៃនឹងមានគភ៌ប្រសូតបានបុត្រា1ហើយគេនឹងឲ្យព្រះនាមថាអេម៉ានុអែលបងប្អូននៅថ្ងៃនេះខ្ញុំនាំយកព្រះបន្ទូលរបស់ផងព្រះអង្គពីទំនាយហោរាអេសាយ ពីកំណើតរបស់ផងព្រះគ្រីស្ទពី 크리스마ស
ដែលយើងហៅពីកំណើតរបស់ផងព្រះអម្ចាស់យេស៊ូវគ្រីស្ទនោះអរគុណព្រះអង្គបងប្អូននៅក្នុងទំនាយនៅក្នុងគម្ពីរសញ្ញាចាស់ដែលបានសម្រេចនៅក្នុងដំណឹងល្អបើបងប្អូនបានមើលនៅក្នុងដំណឹងល្អប្រាប់ឲ្យយើងបានដឹងនៅក្រិនថូសទី1ចំពោះ15ខ3ដល់ខ4បានប្រាប់ឲ្យយើងបានដឹងថាព្រះស៊ូទ្រង់បានប្រសូតមកដើម្បីនឹងសុគតជាជំនួសអំពើបាបរបស់ផងយើងហើយព្រះអង្គត្រូវគេបញ្ចប់ក្នុងភ្នំហើយ3ថ្ងៃព្រះអង្គមានប្រជួនរស់ពីសុគតឡើងវិញដូច្នោះយើងឃើញថាគម្ពីរសញ្ញាចាស់បានសម្រេចនៅក្នុងដំណឹងល្អបុណ្យគ្រីស្មាស់ឬក៏បុណ្យអំពីកំណើតរបស់ផងព្រះយេស៊ូវគឺជាពេលដ៏ល្អសម្រាប់ការដែលយើងសិក្សាពីបទទំនាយទាំងអស់អំពីកំណើតរបស់ផងព្រះយេស៊ូវជាព្រះអង្គសង្គ្រោះដែលទ្រង់បានយាងមកក្នុងរូបភាពជាមនុស្សដូចជាយើងរាល់គ្នាហោរាសាយបានបើកសម្ដែងយ៉ាងអស្ចារ្យអំពីព្រះយេស៊ូវគ្រីស្ទដល់ថ្ងៃនេះយើងមានការបើកសម្ដែង3យ៉ាងទី1កំណើតរបស់ទ្រង់ជាអពុទ្ធហេតុយ៉ាងអស្ចារ្យទី2ទ្រង់មានព្រះនាមជាច្រើនហើយទី3អាណាចក្រដ៏រុងរឿងរបស់ទ្រង់បងប្អូនអស្ចារ្យអរគុណព្រះអង្គហើយមុនពេលដែលយើងទទួលព្រះបន្ទូលព្រះអង្គសូមបងប្អូនញើសឈួរបន្តិចហើយយើងសូមព្រះអង្គជួយបំភ្លឺពន្យល់យើងឲ្យយើងយល់ព្រះបន្ទូលព្រះអង្គព្រះម្ចាស់ជាព្រះនៃកូនព្រះឲ្យកូនសូមយាងវត្តមានព្រះគួងកដាចំណោមទូបង្គំយើងខ្ញុំត្បិតព្រះទ្រង់សន្យាថាព្រះទ្រង់នឹងគង់នៅជាមួយនឹងយើងខ្ញុំពេលដែលយើងខ្ញុំប្រជុំគ្នាអរគុណព្រះហើយសូមព្រះបើកសម្ដែងព្រះបន្ទូលរបស់ផងព្រះឲ្យទូបង្គំយើងខ្ញុំបានយល់ពីបទទំនាយដែលបានទាយនៅក្នុងគម្ពីរអេសាយអំពីកំណើតអំពីការដែលព្រះយេស៊ូវទ្រង់បានយាងមកប្រសូតជាមនុស្សដូចជាយើងរាល់គ្នាហើយដើម្បីព្រះអង្គទ្រង់បានមកសុគតជាជំនួសអំពើបាបយើងខ្ញុំអរព្រគុណព្រះអង្គណាស់ហើយសូមព្រះអង្គទ្រង់មានបន្ទូលមកកាន់យើងខ្ញុំទាំងអស់គ្នាដែលជារាសរបស់ផងព្រះអង្គថ្ងៃនេះបាទយើងខ្ញុំទាំងអស់គ្នាប្រងព្រៀបនឹងទទួលព្រះបន្ទូលព្រះអង្គទូបង្គំទូសូមនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនសូមអញ្ជើញអង្គុយចុះអរគុណព្រះអង្គបងប្អូនបើយើងមើលនៅក្នុងគម្ពីរអេសាយអេសាយគឺជាព្រះគម្ពីរមួយដែលបានសរសេរពីកំណើតរបស់ផងព្រះយេស៊ូវ740ឆ្នាំមុនគ្រិស្តសករាជបងប្អូននេះជាបទទំនាយដែលទាយអំពីកំណើតរបស់ផងព្រះយេស៊ូវហើយនៅចំណងអេសាយអព្រជាជនអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលបានងាកបែរបានរស់នៅក្នុងសេចក្តីងងឹតហើយគេបានងាកបែរពីព្រះអង្គហើយគេអត់ស្គាល់ព្រះអង្គហើយព្រះអង្គបងប្អូនមើលនៅក្នុងចំណងគម្ពីរអេសាយមុនពេលដែលជនជាតិយូដាជនជាតិអ៊ីស្រាអែលទាំង10ត្រូវនិរទេសទៅស្រុកអាសើរហើយមុនពេលដែលគេនិរទេសទៅស្រុកអាសើរពួកអ៊ីស្រាអែលបានរួមដៃគ្នាជាមួយនឹងពួកអាសើរអត់ទៅពួកសេរីដើម្បីនឹងមកវាយពួកយូដាប៉ុន្តែយើងឃើញថាព្រះអង្គទ្រង់បានគង់នៅជាមួយនឹងពួកយូដាហើយគេបានត្រូវបរាជ័យហើយក្រោយមកនៅក្នុង722បងប្អូនហោរាអេសាយនៅ740មុនគ្រិស្តសករាជប៉ុន្តែ722មុនគ្រិស្តសករាជពួកអាសើរពួកអាសើរីណាពួកអាសើរហ្នឹងបានមកចាប់យកអ៊ីស្រាអែលខាងដកគួយម៉ោនាំយកទៅនិរទេសទៅឯស្រុកអាសើរបងប្អូនដែលព្រោះអំពើបាបរបស់ផងរះរបស់ផងព្រះអង្គហើយគេបានងាកបែរពីព្រះអង្គដូច្នេះព្រះអង្គទ្រង់បានប្រៀនប្រដៅគេព្រះអង្គអនុញ្ញាតឲ្យគេនិរទេសទៅនៅចំណោទនោះអាសើរគឺជា
យើងឃើញថាប្រទេសមហាអំណាចនៅខាងជើងហើយនៅខាងត្បូងគឺអេជីបប៉ុន្តែចំណោតនោះអេជីបមហាអំណាចនៅស្រុកខាងត្បូងប្រទេសអេជីបទន់ខ្សោយអាសើកំពុងតែមានកម្លាំងឡើងហើយអេសាយគាត់នៅចំណោតនោះហើយគាត់បានទាយអំពីរាជរបស់ផងប្រាំត្រូវនិរទេសទៅប្រទេសអាសើនោះហើយមិនតែប៉ុណ្ណោះសោះគាត់បានទាយថែមទៀតអំពីពួកយូដានឹងត្រូវនិរទេសដែរប៉ុន្តែក្រោយរាប់រយប្រហែលជា100ឆ្នាំក្រោយបានជួនជាតិយូដាត្រូវនិរទេសនៅក្នុង587មុនគ្រិស្តសករាជនិរទេសប៉ុន្តែពេលនោះបាប៊ីឡូនមានអំណាចបាប៊ីឡូនបានជាមហាយើងឃើញថាជាគេមានមកជាមហាអំណាចដល់ចំណាត់នោះពីព្រោះបាប៊ីឡូនវាយឈ្នះពួកអេជីបហើយនឹងពួកអាសើថែមទៀតហើយដូច្នេះហើយបានជាពេលដែលហោរ៉ាអេសាយបានទាយទំនាយនេះយើងឃើញថាប្រជាជនដូចនៅក្នុងសេចក្តីងងឹតហើយគេដកអស់សង្ឃឹមមែនតើគ្រប់គ្នាអស់សេចក្តីអស់សង្ឃឹមដូចជារស់នៅក្នុងសេចក្តីងងឹតសោកសៅប៉ុន្តែយើងឃើញថាហោរ៉ាអេសាយបានទាយប្រាប់អំពីកំណើតព្រះយេស៊ូវជាសេចក្តីសង្ឃឹមរបស់ផងរះរបស់ផងព្រះអង្គអញ្ចឹងហើយបានជានៅក្នុងគម្ពីរអេសាយជំពូក7ខ14បានប្រាប់ថាព្រះអង្គម្ចាស់ទ្រង់នឹងប្រទានទីសម្គាល់មួយឲ្យអ្នករាល់គ្នាដោយអង្គទ្រង់ហើយព្រះអង្គទ្រង់ប្រទានទីសម្គាល់នោះព្រះអង្គមានបន្ទូលថាមើលនាងព្រហ្មចារីនឹងមានគភ៌ប្រសូតបានបុត្រ6ហើយគេនឹងហៅព្រះនាមថាអេម៉ាយូអែលមានន័យថាម៉េចអេម៉ាយូអែលព្រះអង្គព្រះទ្រង់គង់ជាមួយនឹងយើងខ្ញុំសូមបែងតែគេត្រូវនិរទេសគេត្រូវទៅប្រទេសផ្សេងៗក៏ដោយប៉ុន្តែគេនឹកចាំថាព្រះទ្រង់នឹងរើសហៅព្រះអង្គទ្រង់នឹងជួយឲ្យប្រទេសគេបានមានឡើងវិញហើយព្រះទ្រង់នៅតែគង់នៅជាមួយនឹងគេអស្ចារ្យបងប្អូននេះជាសេចក្តីសង្ឃឹមរបស់ផងរះរបស់ផងព្រះអង្គអញ្ចឹងហើយបានជាចំណុចទី1យើងឃើញថាកំណើតរបស់ទ្រង់ជាអភូតហេតុដ៏អស្ចារ្យហោរ៉ាអេសាយបានទាយពីព្រះគ្រីស្ទទ្រង់នឹងប្រសូតជាមួយនឹងស្ត្រីព្រហ្មចារីយ៍បងប្អូនធម្មតាស្ត្រីព្រហ្មចារីយ៍អត់អាចមានផ្ទៃពោះបានទេមែនទេប៉ុន្តែព្រះប្រទានទីសម្គាល់មួយគឺស្ត្រីព្រហ្មចារីយ៍នឹងមានគភ៌ប្រសូតបានបុត្រាមួយដូច្នេះហើយកំណើតនឹងស្ត្រីព្រហ្មចារីយ៍គឺជាអភូតហេតុយ៉ាងអស្ចារ្យបងប្អូនយើងឃើញថាការប្រកាសនៃពួកទេវតាមុនពេលដែលកំណើតនឹងនាងព្រហ្មចារីយ៍យើងឃើញថាទេវតាបានប្រកាសប្រាប់ពីកំណើតរបស់ផងមនុស្សម្នាក់ឈ្មោះយូហានបានប្រកាសប្រាប់ដល់សាករីសាករីដែលជាសំហើយប្រពន្ធគាត់ឈ្មោះអេលីសាបេតដែលប្រពន្ធគាត់ជាស្ត្រីអាប៉ុន្តែព្រះទ្រង់បានឆ្លើយតបហើយព្រះអង្គទ្រង់បានប្រទានឲ្យអេលីសាបេតមានផ្ទៃពោះពេលដែលគាត់មានវ័យចាស់ហើយហើយបានបង្កើតកូនឈ្មោះយូហានដែលយូហានបាបទីសដែលជាអ្នកនាំមុខនាំផ្លូវរៀបចំផ្លូវសម្រាប់មនុស្សទាំងអស់ដើម្បីឲ្យគេបានទទួលព្រះអង្គម្ចាស់ដែលយាងមកក្រោយគាត់ហើយទេវតាពេលនោះយើងឃើញថាអភូតហេតុអស្ចារ្យព្រះទ្រង់បានប្រើទេវតាមមាញឹកហើយទេវតាបានប្រកាសពីកំណើតព្រះយេស៊ូវដល់នាងម៉ារី6យើងឃើញថា6ខែក្រោយមកបន្ទាប់ពីប្រកាសប្រាប់សាករីបានប្រាប់ដល់នាងម៉ារីថានាងនឹងមានគភ៌ប្រសូតបានបុត្រាមួយហើយបងប្អូនដឹងហើយម៉ារីក៏ថាថ្មីឱកាសទាំងអស់នឹងកើតបាន
បើខ្ញុំជាស្ត្រីព្រហ្មចារីយ៍ហើយយើងឃើញថាព្រះបន្ទូលរបស់ផងព្រះអង្គប្រាប់ថាព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្តិដ្ឋលើនាងហើយប្រជេស្តានៃព្រះដល់ពួកបំផុតនឹងគ្រោះបាំងនាងដល់ស្រមោលហើយបុត្របរិសុទ្ធដែលប្រសូតមកនោះត្រូវថ្វាយទៅហៅថាជាបរិជ្ជបុត្រានៃព្រះហើយទេវតាបានប្រាប់ថាជាថាការអ្វីដែលព្រះធ្វើមិនកើតនោះគ្មានសោះឡើយបងប្អូនព្រះដែលយើងជឿតាមព្រះអង្គធ្វើគ្រប់ការទាំងអស់កើតព្រះអង្គអាចនឹងបង្កើតកូននៅក្នុងផ្ទៃស្ត្រីព្រហ្មចារីយ៍បានដោយអំណាចព្រះចេស្តារបស់ផងព្រះអង្គអរព្រគុណព្រះអង្គហើយមិនតែប៉ុណ្ណោះសោតថែមទៀតយើងឃើញថាមានការប្រកាសប្រាប់បើបងប្អូនមើលមានការប្រកាសប្រាប់អំពីកំណើតរបស់ផងព្រះយេស៊ូវពេលដែលព្រះអង្គទ្រង់បានប្រសូតមកគឺដល់ពួកអ្នកគង្វាលជាមមែនទេដែលគង្វាលជាមនៅឯវាលនៅស្រុកយូដានោះហើយទេវតាបានលេចមកឯគេហើយបានប្រកាសប្រាប់ពីកំណើតរបស់ផងព្រះគ្រីស្ទដែលប្រសូតមកនៅភូមិបេតលេហែមហើយពួកអ្នកគង្វាលគេបានចែកទៅហើយដើម្បីនឹងមើលបុត្រនោះហើយគេបានទៅជួបដូចជាពីទេវតាបានប្រាប់ហើយគេបានថ្វាយបង្គំហើយគេបានប្រកាសប្រាប់មនុស្សឲ្យដឹងថាព្រះយេស៊ូវគឺជាព្រះជីវិតត្រានៃព្រះគឺជាព្រះមេស៊ីដែលគេរង់ចាំជាយូរមកហើយអរគុណព្រះអង្គហើយយើងឃើញថាពេលដែលទេវតាបងប្អូនពេលដែលនាងម៉ារីមានផ្ទៃពោះហើយយូសាបជាគូដណ្ដឹងរបស់ផងនាងយើងឃើញថាគាត់ជាមនុស្សសុចរិតណាហើយធម្មតានាងមានផ្ទៃពោះមុនពេលដែលរួមរស់នៅជាមួយគ្នាបងប្អូនដឹងនៅជនជាតិអ៊ីស្រាអែលគេធ្វើយ៉ាងម៉េចទេចោលដុំថ្មដល់បើប្រិតកំផាត់ឬអីគេចោលសម្រាប់នឹងដុំថ្មប៉ុន្តែយូសាបគាត់ជាមនុស្សសុចរិតក៏អត់ចង់បើករឿងនាងដល់ឲ្យអ្នកដតេញដើមតែនាងគាត់គិតលែងនាងចោលដល់សម្ងាត់ប៉ុន្តែព្រះទ្រង់បានប្រើទេវតាដើម្បីពន្យល់សពកាប្រាប់គាត់ទេវតានេះប្រោនម្ចាស់ពន្យល់សពប្រាប់គាត់ថាកុំខ្លាចនឹងយកនាងម៉ារីជាភរិយាគាត់ឡើយក្បាច់បុត្រដែលកាចាប់ទុំផ្ទៃនោះកើតពីព្រះវិញ្ញាណបរិសុទ្ធទេហើយនាងនឹងប្រសូតបានបុត្រ6ហើយអ្នកត្រូវថ្វាយព្រះនាមថាយេស៊ូវពេលប្រោះបុត្រនោះនឹងជួយសង្គ្រោះរះទ្រង់អង្រួចពីអំពើបាបអរគុណព្រះអង្គដូច្នេះបងប្អូនកំណើតនឹងស្ត្រីព្រហ្មចារីយ៍គឺជាអភូតហេតុយ៉ាងអស្ចារ្យហើយមានអភូតហេតុជាច្រើនដែលយើងបានពិចារណាឡើងជុំវិញមូលហេតុអភូតហេតុយ៉ាងអស្ចារ្យនេះហើយយើងបើមានការមួយទៀតព្រះយើងឃើញថានាងម៉ារីហើយយូសាបរស់នៅភូមិណាសារ៉ែតឆ្ងាយពីភូមិបេតលេហែមប៉ុន្តែទំនាយហោរាបានទាយប្រាប់ថាព្រះយេស៊ូវនឹងប្រសូតនៅភូមិបេតលេហែមដូច្នេះហើយយើងឃើញថាអភូតហេតុអស្ចារ្យដែលព្រះទ្រង់បានបណ្ដាលចិត្តដល់សេសាអូគូសឲ្យចុះបញ្ជីមែនទេបញ្ជីសម្រាប់ពន្ធដារឲ្យមនុស្សគ្រប់ពួកយមោតតាមពួកយមោខ្លួនឯងដើម្បីនឹងចុះបញ្ជីហើយយើងសាកគាត់ជាពួកគាត់ជាពួកអពុជពងយូដាគាត់ត្រូវទៅបេតលេហែមដើម្បីចុះបញ្ជីហើយពេលដែលបានគាត់ទៅទីនោះគឺវេលាដែលត្រូវប្រសូតមកដល់ហើយព្រះយេស៊ូវប្រសូតនៅដល់បេតលេហែមនេះជាអភូតហេតុយ៉ាងអស្ចារ្យហើយនឹងមានអភូតហេតុដទៃទៀតពេលដែលព្រះយេស៊ូវប្រសូតមានផ្កាយដែលពួកហោរាពីទិសខាងកើតបានឃើញហើយបាននាំមកគេមករហូតមកដល់ទីក្រុងយេរូសាឡឹមហើយគេសួរស្ដេចហើយស្ដេចបានរកអ្នកប្រាជ្ញពួកអាចារ្យពួកអ្នកដឹកនាំសាសនាសួរថាតើព្រះយេស៊ូវប្រសូតនៅទីណាហើយគេប្រាប់ថានៅបេតលេហែម
Bethlehem hay kai nu ban nam mok neak prai rohot dol Bethlehem hay neak prai ke ban thvai bongkom proang ke ban thvai chea dongvai meah a komnya hay nu chua luing te dol bot doch nai mean ka ochcha chea chran kaot mean laeng pel dae la komnaot robop phong pre su keu chea a phut ta haet yang ochcha a phut ta haet dot thom bong phot keu preah មកយករូបភាពជាមនុស្សបងប្អូនអតីតកាលមកយើងបានពិចារណាពីការនេះហើយថាតើបើព្រះយេស៊ូវតើបើព្រះយេស៊ូវទ្រង់ជាមានរូបអង្គជាព្រះក៏ដោយគង់តែទ្រង់មិនរាប់សេចក្តីនោះទុកជាសេចក្តីកម្មខ្ចប់ឡើយគឺទ្រង់បានលះព្រះអង្គទ្រង់មកយករូបភាពជាបាវបំរើវិញព្រមទាំងប្រសូតមកជាមនុស្សផងបងប្អូនព្រះនៃយើងព្រះអង្គជាព្រះដល់គង់នៅតាំងពីអស់កាលដល់អស់កាលហើយព្រះអង្គទ្រង់បានយាងមកម្ដងកើតជាមនុស្សម្ដងនៅផែនដីគឺជាបំណងប្រហាតីរបស់ផងព្រះអង្គដែលព្រះអង្គទ្រង់បានលះព្រះអង្គទ្រង់ពីឋានសួគ៌មកយករូបភាពជាបាវបំរើហើយនឹងប្រសូតមកជាមនុស្សដូចជាយើងទាំងអស់គ្នាអរព្រគុណព្រះអង្គទីអពុទ្ធហេតុពីកំណើតនឹងស្ត្រីព្រហ្មចារីយ៍គឺជាទីសម្គាល់មួយអញ្ចឹងបានជាបណាមរបស់ផងព្រះអង្គបងប្អូនអេម៉ាញូអែលមានន័យយ៉ាងម៉េចព្រះគង់ជាមួយយើងព្រះគង់នៅជាមួយយើងរាល់គ្នាអរគុណព្រះអង្គណាស់ដែលព្រះទ្រង់ស្រឡាញ់យើងហើយព្រះអង្គសពប្រហាតីនឹងគង់នៅជាមួយនឹងយើងដែលជាមនុស្សមានបាបហើយព្រះអង្គទ្រង់បានអត់ទោសបាបឲ្យហើយព្រះអង្គបានមកគង់ជាមួយយើងឃើញថានេះជាការដែលអស្ចារ្យអេម៉ាញ៉ាអែលមានន័យព្រះអង្គទ្រង់គង់នៅជាមួយយើងហើយព្រះអង្គទ្រង់មានព្រះនាមច្រើនទៀតឥឡូវខ្ញុំចង់ឲ្យបងប្អូនមើលពីព្រះនាមព្រះយេស៊ូវដែលហោរ៉ាអេសាយបានទាយទាយពីកំណើតយើងឃើញហើយថាព្រះអង្គទ្រង់បានប្រសូតមកមែនហើយទីឯពីព្រះនាមព្រះអង្គនៅក្នុងគម្ពីរអេសាយជំពូក9ខ6ខ្ញុំអានជូនត្បិតមានបទមួយកើតដល់យើងព្រះទ្រង់ប្រទានបទមួយមកយើងហើយហើយការគ្រប់គ្រងនឹងនៅលើស្មារបស់បទនោះហើយគេនឹងហៅព្រះនាមទ្រង់ថាព្រះដ៏ជួយគំនិតយ៉ាងអស្ចារ្យព្រះដ៏មានព្រះជេស្តាព្រះវរបិតាដ៏គង់នៅអស់កាលជានិច្ចនឹងជាម្ចាស់នៃមេត្រីភាពបងប្អូនមើលខគម្ពីរនេះកំណើតរបស់ផងព្រះយេស៊ូវអស្ចារ្យមែនទេមិនមែនគ្រាន់តែពីកំណើតរបស់ផងព្រះយេស៊ូវអស្ចារ្យប្រជួនរបស់ផងព្រះអង្គក៏អស្ចារ្យហើយការសពត់របស់ផងព្រះអង្គក៏អស្ចារ្យហើយនឹងការដែលព្រះអង្គទ្រង់បានមានប្រជួនរស់ឡើងវិញជាការអស្ចារ្យហើយបងប្អូនមើលនៅទីនេះព្រះនាមរបស់ផងបុត្រដែលត្រូវកើតគឺជាព្រះយេស៊ូវគ្រីស្ទនោះកើតនោះបុត្រនោះមាននាមយ៉ាងដូចម្ដេចខគម្ពីរបានប្រាប់ថាព្រះដ៏ជួយគំនិតយ៉ាងអស្ចារ្យបងប្អូនព្រះយេស៊ូវជាព្រះដ៏ជួយគំនិតយ៉ាងអស្ចារ្យបងប្អូនទ្រង់ជ្រាបព្រះយេស៊ូវទ្រង់ជ្រាបយល់ពីយើងទាំងអស់គ្នាព្រះអង្គយល់ដឹងពីមនុស្សទាំងអស់មិនបាច់មានអ្នកណាធ្វើបន្ទាល់ប្រាប់ព្រះអង្គទេព្រះអង្គជ្រាបពីព្រោះព្រះអង្គជាព្រះដែលបង្កើតយើងមកដូច្នេះព្រះអង្គជ្រាបយល់គ្រប់ទាំងអស់ព្រះអង្គអាចនឹងជួយគំនិតយើងយ៉ាងអស្ចារ្យបងប្អូនពេលដែលយើងជឿដល់ព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់បានជួយគំនិតយើងជាច្រើនពីព្រោះមុនពេលដែលយើងជឿព្រះយេស៊ូវគ្រីស្ទយើងមានគំនិតខុសជាច្រើនហើយពេលដែលយើងជឿដល់ព្រះយេស៊ូវគ្រីស្ទយើងមានគំនិតដែលត្រឹមត្រូវពីព្រោះព្រះអង្គបានជួយគំនិតយើងឲ្យយើងបានយល់ពីសេចក្តីពិតអរគុណព្រះអង្គណាស់ដូច្នេះគ្មានការអ្វីដែលព្រះអង្គជួយយើងមិនបានគ្មានសោះឡើយហើយព្រះអង្គទ្រង់យកព្រះតីទុកដាក់ព្រះអង្គអាចនឹងជួយព្រមទាំងមានព្រះតីក្ដួលអតីតដល់យើងទាំងអស់គ្នាដែលអាចដាក់ជាកូនព្រះអង្គបងប្អូនគ្មានបញ្ហាណាធំពេក
ដែលទ្រង់ជួយយើងមិនបាននោះគ្មានសល់ឡើយព្រះអាចជួយយើងគ្រប់ការទាំងអស់បានពីព្រោះព្រះអង្គទ្រង់ជាព្រះដែលជួយកំណត់យ៉ាងអស្ចារ្យបងប្អូនកាលណាកំណត់យើងចាល់យើងតល់សូមព្រះអង្គបើកសម្ដែងឲ្យយើងយល់តើយើងត្រូវធ្វើយ៉ាងម៉េចតើយើងត្រូវប្រព្រឹត្តយ៉ាងណាគឺព្រះអង្គនឹងជួយយើងទីពនាព្រះអង្គហើយពនាព្រះអង្គមួយទៀតព្រះដ៏មានព្រះចេស្តាបងប្អូនព្រះដែលយើងជឿតាមជាព្រះដ៏មានគ្រប់ព្រះចេស្តាព្រះយេស៊ូវជាព្រះដ៏មានគ្រប់ព្រះចេស្តាបងប្អូនព្រះដ៏មានព្រះចេស្តាមានន័យថាព្រះអង្គទ្រង់អាចនឹងធ្វើគ្រប់ការទាំងអស់ចា៎ព្រះបង្កើតគ្រប់របស់ទាំងអស់គ្រាន់តែមានបន្ទូលរបស់ទាំងអស់នោះបានកើតមកហើយព្រះអង្គទ្រង់បានរក្សាការពារបងប្អូនព្រះអង្គទ្រង់មានគ្រប់ព្រះចេស្តាពេលដែលព្រះអង្គគង់នៅផែនដីព្រះអង្គនៅក្នុងទុកជាមួយពួកសាឆ្លងសមុទ្រកាលីឡេហើយស្រាប់តែមានព្យុះកម្រើកឡើងហើយខ្យល់បក់មកហើយរលកបានបោកចូលក្នុងទុកពួកសាភ័យមែនតើពីព្រោះគេខ្លាចលិចស្លាប់ហើយគេបានដាស់ព្រះយេស៊ូវឲ្យព្រះអង្គបានតើឡើងគេសូមព្រះអង្គជួយគេផងហើយពេលដែលព្រះយេស៊ូវទ្រង់បានតើឡើងព្រះអង្គមានបន្ទូលបង្កប់ទៅសមុទ្រហើយនឹងខ្យល់ឲ្យស្ងប់ទៅហើយរបស់ទាំងអស់នោះបានស្ងប់ស្ងៀមទៅហើយគេឆ្ងល់ថាតើមនុស្សនេះជាអ្នកណាបានជាសូម្បីតែខ្យល់ហើយនឹងសមុទ្រក៏ស្ដាប់បងប្អូនពីព្រះព្រះអង្គជាម្ចាស់នៃរបស់ទាំងអស់នោះព្រះអង្គជាព្រះដ៏មានគ្រប់ព្រះជេព្រះជេស្ដាពេលដែលព្រះអង្គទ្រង់បានគង់ផែនដីព្រះអង្គជាមនុស្ស 100% ជាព្រះ 100% ហើយពេលដែលព្រះអង្គទ្រង់បានមានបន្ទូលរបស់ទាំងអស់ស្ដាប់ពីព្រះអង្គជាម្ចាស់របស់ផងវាហើយមិនតែប៉ុណ្ណោះសោតបងប្អូនចោតជុះរលកសមុទ្រចោតចូលស្ដាប់បង្គាប់ព្រះហើយសេចក្តីស្លាប់ក៏មិនអាចនឹងខត់ធានទ្រង់បានពេលដែលគេបានធ្វើគាត់ព្រះយេស៊ូវគេស្មានថាប៉ុណ្្នឹងចប់មែនទេពីព្រះប្រាសិគាត់ប៉ុន្តែបងប្អូនព្រះយេស៊ូវបានប្រាប់ហើយថាព្រះអង្គសគាត់តែប្រមាណតែ3ថ្ងៃទេបន្ទាប់ពី3ថ្ងៃព្រះអង្គមានព្រះជន្មរស់ឡើងវិញដូច្នេះបងប្អូនសេចក្តីស្លាប់មិនអាចផត់ធានទ្រង់បានទេព្រះអង្គទ្រង់មានបន្ទូលថាខ្ញុំដាក់ជីវិតខ្ញុំចប់បើខ្ញុំដាក់ជីវិតខ្ញុំចោលខ្ញុំអាចនឹងយកមកវិញមែនទេពីព្រោះព្រះអង្គជាព្រះព្រះអង្គអាចនឹងដាក់ព្រះជន្មព្រះអង្គហើយព្រះអង្គអាចនឹងមានព្រះជន្មរស់ឡើងវិញព្រះយេស៊ូវមានបន្ទូលថាខ្ញុំមានកូនសោនៃអីឋានគុំពលឹងនោះស្លាប់ហើយនឹងអសេចក្តីស្លាប់ហើយនឹងឋានគុំពលឹងនោះស្លាប់ដូច្នេះបងប្អូនសេចក្តីស្លាប់មិនអាចនឹងខាត់ធានទ្រង់បានទេពេលដែលព្រះអង្គគង់នៅផែនដីព្រះអង្គទ្រង់មានប្រតិអណិតដល់ស្ត្រីមេម៉ាយម្នាក់ដែលដល់ភូមិណាអ៊ីងដែលគេហែសពកូនប្រុសគាត់យកទៅកប់ហើយពេលដែលព្រះអង្គយាងទៅព្រះអង្គឃើញស្ត្រីមេម៉ាយនោះព្រះអង្គមានប្រតិក្ដូលអណិតព្រះអង្គប៉ល់ក្ដាមមឈូសឲ្យគេដាក់ចុះហើយព្រះអង្គបានប៉ប់អ្នកកំឡោះនោះឲ្យងើបឡើងហើយគាត់យ៉ាងម៉េចគាត់ងើបឡើងគាត់រស់ឡើងវិញមែនទេហើយគាត់ឲ្យព្រះយេស៊ូវបានប្រគល់ទៅឲ្យអមដាយហើយបងប្អូនចាំពីក្មេងស្រីអាយុ12ឆ្នាំទេដែលបានស្លាប់កូនអមេសាឡាប្រជុំនោះហើយឈ្មោះអីយ៉ៃរុសហើយយើងឃើញថាពេលដែលព្រះយេស៊ូវទ្រង់បានយាងទៅព្រះអង្គបលដៃនាងហើយព្រះអង្គទ្រង់បានមានបន្ទូលតាកូនស្រីហើយអត់ងើបឡើងហើយនាងយ៉ាងម៉េចនាងបានស្នៀងស្លាប់ហើយប៉ុន្តែនាងបានរស់ឡើងវិញពីព្រោះព្រះយេស៊ូវទ្រង់ជាម្ចាស់នៃជីវិតយើងតាមញ៉ាំនឹងមកផ្លែកបាទឹកទៅស្លាប់ភ្លាមប្រហែលជានៅក្តៅក្តៅប៉ុន្តែបងប្អូននឹកចាំពីឡាសានេះឡាសាពេលដែលឡាសាស្លាប់ព្រះអង្គនៅឯចិត្តទីក្រុងយេរីកូឯណាកន្លែងយូហានធ្វើបន់ជាមួយទឹកហើយព
ពេលដែលប្រងទ្រង់បានយាងមកឯឡាសានោះមកឯម៉ារីហើយនៅម៉ាថានោះមកដល់នោះឡាសានៅក្នុងផ្នូរ4ថ្ងៃទៅហើយវាស្អុយហើយមែនទេប៉ុន្តែបងប្អូនព្រះយេស៊ូវទ្រង់បានអធិដ្ឋានឲ្យព្រះអង្គមានបន្ទូលថាឡាសាចូលចេញមកហើយឡាសាដែលស្លាប់4ថ្ងៃហើយបោកទាំងសម្ពត់ស្នប់ហ្នឹងណាហើយប្រងឲ្យគេស្រាយសម្ពត់នោះហើយឲ្យកាត់តោបងប្អូនព្រះនៃយើងព្រះអង្គទ្រង់ជាព្រះដ៏មានព្រះជ័យស្ដាប់ God Almighty បាទបងប្អូនហើយមិនតែប៉ុណ្ណោះសោះបងប្អូនចាំយើងឃើញថានេះពនាមព្រះអង្គមួយដូច្នេះបងប្អូននេះគឺជាព្រះយេស៊ូវនេះជាពនាមរបស់ផងព្រះយេស៊ូវមួយទៀតនៅក្នុងខកពីអេសាយបានប្រាប់ថាពនាមព្រះអង្គប្រវោបៃតាដ៏គង់នៅអស្ចារ្យព្រះយេស៊ូវជាណាជាប្រវោបៃតាដែលគង់នៅអស្ចារ្យជានិច្ចអញ្ចឹងបានព្រះយេស៊ូវមានបន្ទូលថាខ្ញុំនឹងប្រវោបៃតាតែមួយឯងមែនទេពីព្រះអង្គគង់នៅតាំងពីអស្ចារ្យជានិច្ចដល់អស្ចារ្យជានិច្ចមានពេលម្ដងប្រងយាងមកផាច់ដៃមែនប៉ុន្តែនោះមិនមែនតាមកំណើតព្រះយេស៊ូវទេមានមនុស្សច្រើនណាស់ដែលច្រឡំកន្លែងនេះដោយព្រោះគេឃើញថាគ្រិស្តសករាជព្រះយេស៊ូវទៅតែ2022ឆ្នាំគេថាអូព្រះយេស៊ូវទៅប្រសូតតើបងប្អូននេះមិនមែនតាមកំណើតព្រះអង្គទេតាមកំណើតព្រះអង្គតាំងពីអស្ចារ្យដល់អស្ចារ្យប៉ុន្តែនេះជាពេលដែលព្រះអង្គទ្រង់បានយាងមកកើតជាមនុស្សដើម្បីនឹងជួយសង្គ្រោះយើងព្រះអង្គទៅតែនឹងយាងមកមែនប៉ុន្តែប្រជួនព្រះអង្គតាំងពីអស្ចារ្យដល់អស្ចារ្យព្រះអង្គទ្រង់ជាប្រវោបិតាដ៏គង់នៅអស្ចារ្យជានិច្ចអញ្ចឹងហើយបានជាព្រះអង្គទ្រង់មានបន្ទូលថាមុនអាប់រ៉ាហាំមានព្រះអង្គគេខឹងព្រះអង្គមែនទេគេចង់ចោលព្រះអង្គនឹងដំថ្មពីព្រះអង្គមានបន្ទូលថាមុនដែលអាប់រ៉ាហាំកើតមកនោះមានខ្ញុំហើយព្រះសូថាព្រះអង្គមានតាំងពីមុនមកមែនទេមកហើយដូច្នេះហើយបានជាបងប្អូនព្រះនៃយើងព្រះបិតាដ៏គង់នៅអស្ចារ្យជានិច្ចហើយព្រះអង្គទ្រង់បានប្រទានជីវិតអស្ចារ្យជានិច្ចដល់មនុស្សលោកបងប្អូនពនាមព្រះអង្គព្រះបិតាដ៏គង់នៅអស្ចារ្យជានិច្ចព្រះបិតាយើងព្រះអង្គអត់ចង់ឲ្យយើងមានអាយុតា70 80 90ឯងព្រះអង្គចង់ឲ្យយើងរស់នៅអីអស្ចារ្យដោយព្រះអង្គដែរអញ្ចឹងហើយបានជានៅក្នុងគម្ពីរនៅក្នុងគម្ពីរយូហានចំពុះ3ខ16ប្រាប់ថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះបានជាទ្រង់ប្រទានព្រះច្បត្រាទ្រង់តែមួយដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះច្បត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស្ចារ្យជានិច្ចបងប្អូនឲ្យនឹងខ្ញុំបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទយើងមានជីវិតអស្ចារ្យជានិច្ចដោយព្រះបិតានៃយើងដែរដូច្នេះបងប្អូនណាដែលមិនតន់មានជីវិតអស្ចារ្យជានិច្ចទទួលជឿព្រះយេស៊ូវពីព្រោះនៅក្នុងព្រះយេស៊ូវគ្រីស្ទគឺជាជីវិតអស្ចារ្យជានិច្ចអរគុណព្រះអង្គហើយនៅក្នុងគម្ពីរបានប្រាប់ថែមទៀតថាព្រះអង្គមានបន្ទូលប្រាប់ថាប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលស្ដាប់ពាក្យខ្ញុំឲ្យជឿដល់ព្រះអង្គដែលចាត់ឲ្យខ្ញុំមកនោះមានជីវិតអស្ចារ្យជានិច្ចហើយជានិច្ចហើយមិនត្រូវជំនុំជម្រះឡើយគឺបានកន្លងពួរពីសេចក្តីស្លាប់ទៅដល់ជីវិតវិញបងប្អូនអស្ចារ្យខគម្ពីរនេះប្រាប់ថាអ្នកណាដែលជឿដល់ព្រះបិតាដែលចាត់ព្រះយេស៊ូវឲ្យមកអ្នកនោះមានជីវិតអស្ចារ្យជានិច្ចហើយហើយមិនត្រូវជាប់ជំនុំជម្រះឡើយគឺឲ្យកន្លងពួរពីសេចក្តីស្លាប់អត់ត្រូវជាប់សេចក្តីស្លាប់ទៀតទៅដល់ជីវិតវិញអស្ចារ្យមានអ្នកខ្លះគេសួរថាតើអ្វីទៅជាការងាររបស់ផងព្រះការងារព្រះធ្វើអីបងប្អូនការងារព្រះគឺឲ្យជឿដល់អ្នកដែលព្រះទ្រង់ចាត់ឲ្យមកជឿអ្នកណាព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទដើម្បីបានទទួលជីវិតអស្ចារ្យជានិច្ចហើយគោះកន្លងគោះពីសេចក្តីស្លាប់ទៅដល់ជីវិតអរគុណព្រះអង្គយើងឃើញថាពនាមរបស់ផងព្រះអង្គប្រវោបិតាដ៏គង់នៅអស្ចារ្យជានិច្ចហ
ើយមួយទៀតព្រះនាមរបស់ផងព្រះអង្គមួយទៀតគឺបងប្អូនហោរ៉ាអេសាយបានទាយទុកឲ្យយើងបានដឹងថាជាម្ចាស់នៃមេត្រីភាពព្រះយេស៊ូវជាម្ចាស់នៃមេត្រីភាព The Prince of Peace បងប្អូននៅក្នុងខនេះប្រាប់យើងយ៉ាងម៉េចព្រះយេស៊ូវទ្រង់នាំមកនៅសេចក្តីសុខសាន្តសុខសាន្តមកដល់ពួកអ្នកជឿពេលដែលយើងទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទយើងមានសេចក្តីសុខសាន្តរបស់ផងព្រះនៅក្នុងជីវិតរបស់ផងយើងយើងមានសេចក្តីសុខសាន្តជាមួយព្រះយើងមានសេចក្តីសុខសាន្តជាមួយនឹងមនុស្សដទៃទៀតហើយអរគុណព្រះអង្គដែលព្រះអង្គទ្រង់បានប្រទានឲ្យយើងមានអាសេចក្តីសុខសាន្តនេះនៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គព្រះយេស៊ូវទ្រង់មានបន្ទូលថាខ្ញុំទុកសេចក្តីសុខសាន្តនៅនឹងអ្នករាល់គ្នាគឺខ្ញុំឲ្យសេចក្តីសុខសាន្តរបស់ខ្ញុំដល់អ្នករាល់គ្នាហើយដែលខ្ញុំឲ្យនោះមិនមែនដោយលោកីឲ្យទេកុំឲ្យអ្នករាល់គ្នាថប់បារម្ភឬភ័យឡើយលោកីនៅផែនដីគេឲ្យសេចក្តីសុខសាន្តយើងយូរហ៎មកផ្លែទេបងប្អូនមានសេចក្តីសុខសាន្តបងប្អូនមានការងារល្អមានប្រាក់ខែល្អមានមុខងារធ្វើការល្អបងប្អូនមានអូដូចជាមានសុខសាន្តណាស់ហើយនៅក្រុមគ្រួសារមានសុភមង្គលដូចជាមានសេចក្តីសុខសាន្តប៉ុន្តែសុខសាន្តនៅលោកីតែប្រភេទទេសេចក្តីសុខសាន្តតែមួយប្រភេទទេបើសិនជាយើងមានសេចក្តីអំណររីករាយបានទៅស៊ីផឹកសុបាយទៅសុខសាន្តមួយប្រភេទប៉ុន្តែមួយប្រភេទទៅវាមានបញ្ហាមែនទេប៉ុន្តែសុខសាន្តដែលព្រះសួរឲ្យយើងជាសេចក្តីសុខសាន្តអីជាសេចក្តីសុខសាន្តអស់កាលជានិច្ចជាសេចក្តីសុខសាន្តដែលលោកីនេះយកមិនបានទេយកឲ្យមិនបានទេអរប្រគុណព្រះអង្គអញ្ចឹងបានជានៅក្នុងគម្ពីរបានប្រាប់ឲ្យយើងបានដឹងថាយើងឃើញថាយើងបានមេត្រីជាមួយនឹងព្រះមែនទេនៅក្នុងគម្ពីររ៉ូមបងប្អូនរ៉ូមជំពូក5ខ1ប្រាប់ថាដូច្នេះដែលយើងរាល់គ្នាបានរាប់ជាសុចរិតដោយការជឿនោះឈ្មោះថាយើងបានមេត្រីនឹងព្រះដោយសារព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងហើយបងប្អូនញោមហើយទាំងអស់លោកអ្នកបងប្អូនយើងបានជាមេត្រីនឹងព្រះដោយសារព្រះយេស៊ូវគ្រីស្ទពីមុនយើងជាខ្មាំងសត្រូវជាមួយនឹងព្រះមែនទេមុនពេលដែលយើងជឿព្រះយេស៊ូវយើងមិនត្រូវជាមួយព្រះយើងឆ្លោះបានទេយើងធ្វើឲ្យតែប៉ះទៅទឹកនឹងព្រះយើងបែកចែកពីផ្លូវរបស់ផងព្រះប៉ុន្តែយើងឃើញថាពេលដែលយើងបានទទួលជឿព្រះយេស៊ូវយើងបានត្រឡប់ជាមេត្រីជាមួយនឹងព្រះមេត្រីមានន័យថាយើងមានសេចក្តីសុខសាន្តជាមួយនឹងព្រះមាន peace ជាមួយនឹងព្រះយើងអត់ខ្លាចព្រះទៀតទេពីមុនយើងខ្លាចយើងចេះតែរត់ចែកពីព្រះណាទេប៉ុន្តែឡើយយើងអត់ខ្លាចទេពីព្រោះព្រះទ្រង់ជាអីព្រះបិតាទេយើងហើយយើងជាកូនរបស់ផងរបស់ផងព្រះអង្គអរគុណព្រះអង្គដូច្នេះយើងបានមេត្រីនឹងព្រះយើងមិនមែនគ្រាន់តែបានមេត្រីឬបានសេចក្តីសុខសាន្តណាជាមួយនឹងព្រះប៉ុណ្ណោះប៉ុន្តែនៅក្នុងគម្ពីរភីលីបបានប្រាប់ឲ្យយើងបានដឹងថាយើងឃើញថាព្រះអង្គម្ចាស់នៃមេត្រីភាពទ្រង់បានឲ្យយើងមានសេចក្តីសុខសាន្តរបស់ផងព្រះនៅក្នុងចិត្តនៅក្នុងគំនិតរបស់ផងយើងសេចក្តីសុខសាន្តរបស់ផងព្រះអង្គនៅក្នុងជីវិតរបស់ផងយើងមិនមែនគ្រាន់តែមេត្រីរបស់ផងព្រះប៉ុន្តែសេចក្តីសុខសាន្តរបស់ផងព្រះដែរនៅក្នុងជីវិតរបស់ផងយើងអរព្រគុណព្រះអង្គដូច្នេះបងប្អូនព្រះអង្គមានព្រះនាមច្រើនហើយព្រះនាមនេះឯងដែលប្រាប់ពីបុគ្គលិកលក្ខណៈរបស់ផងព្រះយេស៊ូវគ្រីស្ទដែលយើងជឿតាមបងប្អូនព្រះយេស៊ូវមិនកូនព្រះទូចមួយដោយអ្នកខ្លាំងថាទៅទេព្រះគឺជាអីព្រះលើអស់ទាំងព្រះហើយព្រះបានប្រាប់យើងទុកជាមុនឲ្យយើងដឹងពីព្រះនាមរបស់ផងព្រះព្រះយេស៊ូវទ្រង់បានគង់នៅជាមួយនឹងព្រះតាំងតែពីដើមមកអញ្ចឹងបានគម្ពីរបានប្រាប់ថាព្រះបន្ទូលបានត្រឡប់ជាសាច់ឈាមព្រះបន្ទូលគង់នៅជាមួយនឹងព្រះព្រះបន្ទូលនោះឯងជាព្រះអរគុណព្រះអង្គឥឡូវយើងមើលចំណុចមួយទៀតនៅក្នុងអេសាយជំពូក9ខ7យើងមើលអាណាចក្រដ៏រុងរឿងរបស់ទ្រង់បងប្អូន
ព្រះដែលយើងជឿតាមនៅទីនេះនៅក្នុងខ7បានប្រាប់ឲ្យយើងបានដឹងយ៉ាងដូចនេះហើយសេចក្តីចម្រើននៃរដ្ឋបាលទ្រង់និងសេចក្តីសុខសាន្តរបស់ទ្រង់នោះនឹងមិនចែកផុតពីបល្ល័ង្ករបស់ដាវីតនិងនគរទ្រង់ឡើយដើម្បីនឹងតាំងឡើងហើយទប់ទល់ដោយសេចក្តីយុត្តិធម៌និងសេចក្តីសុចរិតចាប់តាំងពីឥឡូវនេះជារៀងរាល់ដរាបតទៅគឺសេចក្តីឧស្សាហ៍របស់ព្រះយេហូវ៉ាពលនៃពួកពលបរិវារនឹងសម្រេចកម្មបងប្អូនរដ្ឋបាលរបស់ផងព្រះអង្គនេះជាកោមិនរបស់ផងព្រះយេស៊ូវនឹងនាំមកយ៉ាងម៉េចនឹងនាំមកនាំសេចក្តីសុខសាន្តមកដល់លោកកៃទាំងមូលបងប្អូននេះគឺមិនព្រះអង្គមកមុនដំបូងដើម្បីជួយសង្គ្រោះយើងឲ្យរួចពីអំពើបាបប៉ុន្តែព្រះអង្គមកម្ដងទៀតជាមួយនឹងពួកបរិសុទ្ធរបស់ផងព្រះអង្គដែលព្រះអង្គលើកទៅឋានសួគ៌ព្រះអង្គនឹងយាងមកម្ដងទៀតនឹងសោយរាជទៅលើផែនដីព្រះអង្គនឹងសោយរាជនៅលើផែនដីដែលគម្ពីរប្រាប់ថា1000ឆ្នាំនៅលើផែនដីហើយរដ្ឋបាលទ្រង់នឹងយើងឃើញថានគររបស់ផងព្រះអង្គនឹងនាំមកនៅសេចក្តីសុខសាន្តដល់លោកកៃទាំងដុំមូលទាំងអស់លោកកៃទាំងដុំមូលនឹងមានសេចក្តីសុខសាន្តហើយព្រះអង្គទ្រង់គង់ព្រះអង្គទ្រង់នឹងគង់សោយរាជលើបល្ល័ង្កស្ដេចដាវីតបងប្អូនព្រះអង្គនឹងសោយរាជពីទីក្រុងយេរូសាឡិមនៅប្រទេសអ៊ីស្រាអែលបងប្អូនប្រទេសអ៊ីស្រាអែលគឺជាប្រទេសដែលនៅកណ្ដាលពិភពលោកទាំងមូលហើយដូច្នេះហើយអ៊ីស្រាអែលបងប្អូនឃើញនៅយេរូសាឡិមឆ្លោះគ្នាវាយគ្នាហើយដៃមកកបកទូចមួយហ្នឹងដៃទូចមួយហ្នឹងមកក៏ពិភពលោកទាំងមូលមកចលាចលចង់ពីរឿងពីរឿងទឹកដីយេរូសាឡឹមចង់ឲ្យយើងឃើញថាគេអត់ចង់ឲ្យកលែងនោះធ្វើជារាជធានីរបស់ផងពួកអ៊ីស្រាអែលទេគេចង់ថាពួកផាឡេស្ទីនគេចង់បានកលែងនោះជារាជធានីរបស់ផងគេដែរបងប្អូនកលែងនោះគឺជាទីកលែងដែលស្ដេចដាវីតបានសាងសង់ទីកលែងនោះសម្រាប់រាជធានីរបស់ផងគេហើយនៅជាន់ក្រោយព្រះយេស៊ូវទ្រង់នឹងយាងមកសោយរាជនៅទីកន្លែងនោះទីកន្លែងនោះជាទីកន្លែងដែលព្រះអង្គទ្រង់សោយរាជទៅលើពិភពលោកទាំងដុំនោះហើយយើងនឹងសោយរាជជាមួយនឹងព្រះអង្គបងប្អូនគម្ពីរប្រាប់ថាបល្ល័ង្ករាជរបស់ផងដាវីតនឹងមិនចែកផុតឡើយរាជរបស់ផងព្រះគ្រីស្ទអត់ដែលចែកផុតទេហើយបងប្អូនយ៉ាយើងសេចក្តីយុត្តិធម៌ប្រងនឹងនាំយកសេចក្តីយុត្តិធម៌សេចក្តីសុចរិតបោកឲ្យមាននៅពេញពេះក្នុងនគររបស់ផងប្រងហើយទំនាយដល់ទេទៀតបានប្រាប់យើងជាច្រើនថែមទៀតដែលហោរ៉ាអេសាយបានទាយប្រាប់អំពីរាជនគរនេះប្រងនឹងទំជំនុំជម្រះអ្នកតល់ក្រដោយសុចរិតសពថ្ងៃមនុស្សតល់ក្រអត់មានលុយពេលខ្លះអត់បានទទួលការជំនុំជម្រះដោយសច្ចរិតយុត្តិធម៌ទេប៉ុន្តែពេលរាជព្រះអង្គមកដល់នៅព្រះអង្គនឹងជំនុំជម្រះដោយសច្ចរិតហើយពេលនោះខ្មាំងសត្រូវរវាងសត្វនឹងត្រូវបញ្ចប់ពីព្រោះសត្វទាំងអស់វាស្គាល់ព្រះហើយវាអត់ធ្វើទុកគ្នាទៀតទេវានឹងដេកនៅជាមួយគ្នាវានឹងបរិភោគអាហារជាមួយគ្នាហើយសិនឆប់ស៊ីសាច់ហើយវាស៊ីស្មៅអូវេស៊ីអាអូវេស៊ីអេច្បាយវាស៊ីស្មៅដូច្នេះយើងឃើញថាពោះវែងឆប់ចិត្តកូនក្មេងហើយវាកូនក្មេងអាចលោកដៃទៅក្នុងរួនពោះវែងបានដូច្នេះយើងឃើញថាខ្មាំងសត្រូវរវាងសត្វត្រូវបញ្ចប់មនុស្សឆប់មានគ្រោះថ្នាក់ពីសត្វដែរសត្វអត់ធ្វើអ្វីពីព្រោះគេគ្រប់គ្នាបានស្គាល់អាដល់ព្រះហើយវាមិនធ្វើទុកឬបំផ្លាញគ្នានៅផែនដីគម្ពីរបានប្រាប់ហើយអត់មានសង្គ្រាមទៀតទេអត់បាច់ចាំហាត់សង្គ្រាមទេពេលនោះពីព្រោះអត់មានសង្គ្រាមទៀតទេហើយនឹងមានអំណរដល់នៅអស់កាលជានិច្ចបងប្អូននេះទំនាយហោរ៉ាអេសាយពីកំណើតព្រះយេស៊ូវនិងពីអាណាចក្រដ៏រុងរឿងរបស់ផងប្រាំដែលកំណើតព្រះយេស៊ូវបានសម្រេចហើយមែនទេប៉ុន្តែអាណាចក្រដ៏រុងរឿងរបស់ផងព្រះអង្គមិនតានមកដល់ដល់ហើយទេប៉ុន្តែគ្រប់ទាំងអស់នឹងត្រូវសម្រេចតាមទំនាយរបស់ផងហោរ៉ាអេសាយ
hai nhưng hầu ra đó tới tiệt sô pro mà chạc rộng pro tiên pro bốt hai sô mòi pro mân tu ní bán thì tí ta tương chất dân ao dân bạc đăng thạp phía tài dân chưa ta pro ăn sất lanh dân hai pro ăn mình chọc ao dân vì nè bạc bọn tê bàn chì pro ăn truông bàn giêng mau đàm bay nâng pro sôn chìa mân ung đàm bay sụt quất chìa chùm nuông ông bơ ba pro bọc hòm dân hai bay ngay pro ăn truông miên pro chôn ruo lan vệnh bọn ôn tự tua chưa pro ăn xong cua đại khẩu ra ai sai bản tiếng tục tục chia pro ăn một trang hai chia pro ăn xong cua tỏ luôn nô ao lục đẹp bom ôn nâng miên sẽ cái đây sập sàn nâng miên à sát đi phiệp nộp nằm trong ru xa rồi bỏ phòng ao lục đẹp bom ôn sau pro ăn một trang tiền pro phố hai sau bom ôn là tinh thần chỉ một trong mình tết pro ăn một trang chỉ pro này con pro ngày con o con pro ăn nằm pro mình tua rồi bỏ phòng pro ăn đại họ lại sai bản tiên tông phi đầm đá đại phong tuôn những giang mặc pro sâu chiêm manu à chiêm bẩm bel roi nam môn kri sắc rai hai ca tiếng onic bản sầm rai về đại pre su tuôn bản giang mặc pro sâu hai phong tuôn bản pro sâu chiêm manu đôi dân tiếng ọc nia hai vận tải phong tuôn chiêm pre đầu miền trung âm nai pre chế sta chỉ phải đại bản vua đi sai chỉ một lúc hai phần bản số quốc đại của ông vương ba viên chấm còn tại bảy ngày của ông miền bắc chuẩn ro lan về hai ôn phan ôn đạo pro bồ đề đa đạo ông nào tiên đạo ruột khai của bà tam rồi yết bệ kri yêu sư đại phần bản bồ tiên mau sum rập dân ro khnhi đại chỉ một lúc nô lục cây làm bài dân ro khnhi bản chỉ miền chỉ vật đạo nô ca chỉ này để mà ông bị phan đâu chia pro bồ đề đa này dịch trong thường chia pro bồ đề đa đó quăng nó ở cả trên này này ở quân pro ăn sau mặt pro bình tu đi bàn chỉ tị đã tươn đó chết đó cầm nết dịch trong ở dịch trong bàn tự tu pro ăn tu chia pro ăn xong pro hai chia pro ăn mà chạm tỏ luôn tu mình cùng tu sâu này nó pro niệm pro Giêsu Christ ở quân pro ăn hai giờ miền cam vị thi mùi tiếp